มาบ่าวๆนอกนี้บ่าថ្ងៃនេះសូមបង្ហាញពីរីបាចាតតាមប្រព័ន្ធរបស់ខ្លួនដែលយើងធ្វើការរៀបចំតុបតែងរួចរាល់បងប្អូនណាដូចជាដបយើងដូរថ្មីច្រមងបាទហើយឡាយក្រហមលាយចាក់មិចបាទហើយចំណែកខាងក្នុងកែវវិញបាទឬពុកវិញបាទទឹកឆ្នាំបាទជន់ជើងមុខក្រោយហ្នឹងស្អាតអស់បងប្អូនណាបាទហើយដបជប់ VIP បាទខាងក្រោយយើងបាទស្អាតអស់បងប្អូនថែមកម្រាជើងទេបាទត្រូវថ្លៃកែបក្រហមបាទលាយទឹកមិចដែរបាទទឹកឆ្នាំមកជុំស្អាតបងប្អូនបាទបើសិនអែនជើងក្រោមហាប់ណែនល្អណាស់បាទកាងអានេះយើងបំពាក់ឲ្យអស់បងប្អូនបាទតឡាមិចមិចទូនបាទប្រឡាក់លេខនំពេញទៀតចេះសម្រាប់បងប្អូនគាត់ចង់ទិញដាច់អ្វីដូរឬក៏បងមលោះ បាទអាចជឿមើលមកតបានទីតាំងចំណាត់ដំបូងថាទៅលើកយ៉ាងទី2ថ្ងៃនៅព័ន្ធម៉ែបាទទូមុខហានំប៉ាំងមានព័ន្ធតែម្ដងបាទកាន់តែពិសេសទៀតបាទចូលឆ្នាំចិនស្អែកហ្នឹងបងប្អូនបាទនឹងបាទទូបងប្អូនទិញដាច់ឲ្យដូរបងមលោះយើងមានការចាប់ជូនអាំងប៉ាវបាទចាប់អាំងប៉ាវបងប្អូនណាអាំងប៉ាវដែលមានទឹកប្រាក់ចំនួន 20,000 ដុល្លារដល់40,000 រៀលបាទអញ្ចឹងរុករាន់ឡាបងប្អូនមានអាស្រ័យបងឯងទេប៉ុន្តែការបើកលក់ដូរគឺលក់ធម្មតាបើកលក់ធម្មតាទេអត់ធម្មតាទេបាទអញ្ចឹងដំណើរកដោចច្រើនទៀតបាទអញ្ចឹងបងប្អូនចង់បានចង់បីស្អាតដែលមានការធានាត្រឹមត្រូវពីខាងយើងខ្ញុំក្នុងតម្លៃសមរម្យបងប្អូនអាចជួយមើលបានបាទសូមអរគុណសូមជម្រាបលាបាទ